ស្វាគមន៍បងប្អូនមកកាន់ឆាណែលនគរព្រះនិទានយើងខ្ញុំសូមនាំអារម្មណ៍បងប្អូនមកសំដាប់រឿងស្ត្រីកំសត់ការកន្លងមកជាយូរមកហើយនាសម័យព្រះពុទ្ធកាលមានស្ត្រីកំសត់ម្នាក់នៅក្នុងក្រុងពារាណសីបានឃើញកូនស្រីអ្នកមានស្លៀកសំពត់ក្រហមដោយផ្កាសីមន់ទើបចង់ស្លៀកនឹងគេដែរ ប្រាប់មេដាបៃដាមេដាបៃដាក៏ឆ្លើយថាហើយកូនស្ងួនយើងជាមនុស្សទីតលក្រណាស់នឹងបានសំពត់នោះពីណាមកស្លៀកនឹងគេទៅនាងធីតាក៏ពោលថាអោលោកពុកអ្នកម្ដាយកូនសុំទៅស៊ីឈ្នួលគេដែលជាអ្នកមានស្ដុកស្ដម្ភទៅចុះកាលបើឪពុកម្ដាយយល់ព្រមហើយ នាងក៏ទៅស៊ីឈ្នួលអ្នកមានម្នាក់ដើម្បីដូរយកនៅសម្ពុតពណ៌ផ្សេងមន់នោះឯត្រកូលនោះដាក់ខសន្យាថាបើនាងធ្វើការឲ្យយើងបានបីឆ្នាំទើបបានសម្ពុតនោះនាងក៏សុកចិត្តហើយខំធ្វើការបីដូចជារបស់ខ្លួនឯគុណជាម្ចាស់នោះមានចិត្តអាណិតអាសូរនាងខ្លាំងពេកមិនតន់ទាំងគ្រប់បីឆ្នាំផង ម្ចាស់នោះក៏ឲ្យសម្ពុតផ្សេងមន់នោះព្រមទាំងសម្ពុតផ្សេងៗទៀតផងនាងបានសម្ពុតហើយក៏សុំលាម្ចាស់ត្រឡប់ទៅផ្ទះវិញលុះបានពាក់កណ្ដាលផ្លូវនាងក៏ចុះងូតទឹកហើយដាក់សម្ពុតលើច្រាំងខណៈនោះសាវៈរបស់ព្រះកស្សបៈសម្មាសម្ពុតមួយព្រះអង្គត្រូវបានចោលលួចយកចីវរអស់ លោកស្លៀកដណ្ដប់បិទបាំងរាងកាយដោយសម្បកឈើហើយក៏និមន្តមកដល់ទីនោះគួរឲ្យសរសើរដល់ចិត្តនាងណាស់កាលបានឃើញដូច្នោះហើយក៏កាន់សេចក្តីសង្វេគថាអោណូលោកម្ចាស់អង្គនេះច្បាស់ជាត្រូវចោលលួចយកសម្ពត់អស់ហើយបានជាត្រូវស្លៀកសម្បកឈើដូច្នេះម្យ៉ាងទៀតអញដែលក្រសម្ពត់ស្លៀកនោះ ក៏មកតែពីជាតិមុនអញមិនដែលបានឲ្យទានដល់សង្ឃកំណល់ព្រៀមស្មុំអីទេដូចនេះអញគួរតែលះបង់នៅភាពកំណាញ់ក្នុងគ្រានេះឲ្យបានលុះគិតដូច្នោះហើយក៏ឲ្យសម្ពុតនោះត្រង់ពាក់កណ្ដាលប្រគេនមួយចំណែកដល់ព្រះធេរៈអង្គនោះរីឯព្រះធេរៈអង្គនោះក៏និមន្តទៅទីស្ងាត់កំបាំងឲ្យផ្លាសម្ពុតសម្បកឈើនោះចោល ស្លៀកដណ្ដប់រួចនិមន្តចេញមកវិញឯសិរីរបស់ព្រះអង្គពេលស្លៀកដណ្ដប់សម្ពុតនោះក៏រុងរឿងមានពន្លឺអោភាសាយចេញពីរាងកាយតាមមួយបែបដោយព្រះទនកដែលទៅនឹងរះផុតចុងប្រក្សានាងឃើញហើយអរណាស់ហើយគិតថាលោកម្ចាស់អញពេលមុនមិនសូវសមសោះ ឥឡូវល្អណាស់រុងរឿងណាស់ដូចព្រះអាទិត្យទើបនឹងរះដូច្នេះអញនឹងប្រគិនសម្ពុតមួយផ្ទាំងទី2ទៀតលុះកាត់ដូច្នោះហើយនាងក៏ប្រគិនចំណែកទី2នោះដល់ព្រះធេរៈអង្គនោះដោយតាំងប្រាថ្នាថាបបិទ្ធលោកម្ចាស់ដ៏ចម្រើនដោយអំណាចនៃទាននេះខ្ញុំម្ចាស់សូមកើតក្នុងភពណាក៏ដោយសូមឲ្យមានរូបល្អឆ្នើម បាបរោះណាបានឃើញហើយសូមកុំឲ្យទប់ចិត្តបានម្យ៉ាងទៀតជាតិជាស្រីដូចគ្នាក្នុងលោកនេះសូមកុំឲ្យមានស្រីណាមានរូបឆោមលោមល្អដាច់ខ្ញុំឯសោះព្រះធេរៈអង្គនោះក៏ធ្វើអនុមោទនាហើយចេញទៅនាងនោះបានធ្វើបុណ្យប៉ុណ្ណេះពេលស្លាប់ទៅក៏កើតក្នុងស្ថានទេវលោកហើយសោយសម្បត្តិទឹកអស់កាលជាយូរលង់ ដល់ពេលចុះពីឋានទេវលោកចុះមកវិញក៏បានកាត់ជាធីតានៃសិទ្ធិឈ្មោះទេរេដេវឆៈមានសម្បត្តិ80កោដនីដែនសិវៈនាងមានរូបល្អពន់ពេកលឹះអស់ស្រីស្រីក្នុងផែនដីបុរសណាដែលបានឃើញនាងតែងតែឆ្កួតជានិច្ចមិនដែលមានសតិស្មារតីនៅនឹងថឹងបានឡើយដោយហេតុនេះទើបមានដាបិតាឲ្យឈ្មោះថា ឧមាតន្តីដែលប្រែថាស្ត្រីដែលធ្វើឲ្យបុរសឆ្កួតចិត្តព្រោះតែរូបសម្ផស្សនាងពេលដែលនាងឧមាតន្តីមាន16ឆ្នាំនាងមានរូបល្អណាស់ល្អលើសមនុស្សជាតិដូចគ្នា
Priệp đô chi sợi tếp áp xó bò vò cả nhà nít sư thán xa lọ xu kì lầy. Chị bà thuộc chân rụng na gọt đáy. Ôi ta bàn khơi rụng niên hỏi, mình ai thơ sợ tệ ai nâng nô bàn lời. Priệp đô chi bộ cúl, đa sở văng xa, bù ngục ngôn nâng kì lè. Sẽ thấy tê mẹ đê vật chát, có chỗ tê krap tu rừng rào nụ đo bè ri chi mẹ chát sẽ rây vật thả. Bó bắt bè xa mạ tê tê vì vũng, nơi tê tu bè bóng cung chi mẹ chát, miên sợ trầy cao ít thị rọt các làng hơi. Sợ trầy nụ, miên tê xâm thơ với chi bè ạ kạp mà hai xây bè mù hạc sát tê bồn nọ. Đôi chân nè xâm trông bè mì ta bào, bánh chun hào nè ti lẹ cả nạ ôi bình nật nền nụ lọc bóng lô mớ. Lúc tu bè đề chìa hào ý, có trở lọc một tè vinh. Khả nạ bánh tòa bì sẽ thay trở lọc một tè nụ. Bè đề chìa, có rớt bộ bìm đại chắc tiê bì lẹ cả nạ giang chầm nán. Bánh chun ôi tay bình nật lẹ cả nạ xâm bát nền ô ma toàn tầy. Bìm tàng lái, tất đọc tè sẽ thay hào ý, có bó đi phục ở hà phù chôn miễn đô chết ngành đã sẽ thay riêng trong tờ tù đoàn miễn kết tử dùa. Tạc sẽ mẹ khả nế, khả nông khả nạ đại bộ bìm bó đi phục ở hà đã miễn phù chôn nốt. Nên ô ma toàn tầy có đa chân bị bằng tụp một rộp bìm tiền nốt, tam ca bằng cô bánh chia rộp bó bày đà. Cô ấy ở cha ná, bà rìa chê bánh chôn bộ bìm tiền nốt một bình nật mà đách bánh bình nật bài chia tới chú tờ vĩnh. Bố vậy, cứ bố tài rục xâm bạch nên ô ma toàn tay là ổ bếch. Thế bởi ai chất bìm tiền nụ, ai ngộp bụt cuốn, không kể lẽ tiền ổ khăn nìa. Bìm mùi bố, lớp bùm nốt bài bò rì phục tại bài chất đạ lơ khá bà tờ vinh. Mùi bố tiết, kết tệ đa tờ đa lạc đa chân chèn. Mùi bố tiết, đạ bài tờ khăn nông, chân lọc khá bàn rộ bọc luôn, xa mẹn tha chi mua rộ bọc luôn. Áo ảnh này chả, bó chìa lục xa nửa vía, miên chất chốc chôm tới đây kì lẽ ná nô. Miên tay bà xa mà xa mốt, nâng bà ả hòn ta khai nà xa rộp tê, đai mần miên chất ngục ngôn nâng kì lẽ bạp nô. Nên ô ma tôn tay khơi bìm chút ở hai bạp ní, niếng có bồ thà. À, kìa bà rìa chìa, ôi lục mốc bình đất mới lạ kà nà rộ bò dường. Mà đạch mắt bình nật ba chìa chú tờ vĩnh. Nếng có bằng cọp sợi sợi đai chìa nẹ bòm ra ốc bìm tàng nốt chanh một cái bà tè. Bộ bìm tàng nốt, trai kia chân có ba chanh bì bà tè một. Có chạp đám đăng xa mà ở đây làng vĩnh. Miễn dịch ở đây khám hạ yên khăn nà trong công nông nâng nếng. Có tu bằng cách kê bì nếng thoai bè mô hạc sát thà. Bò bất bè xa mạ tì tếp, nếng nốt. Mình xóm thơ chìa bệ ạ kẹp mà hai xây rồi bỏ bệ ọng nụ lao. Bệ rì chìa, trông bệ sân đập hai có màn bàn bánh chún bệ rì bày đá ôi tư ảnh chuyên sân trầy nụ mục thơ chìa ạ kẹp mà hai xây nụ lao. Đó chưa thả, nên nụ cứ chìa xây cao kênh này mền. Đầm nâng ní, màn bàn xin nhìn xin ngạc có lịch lưu tư đo niên ô ma toàn tầy. Niên có trong công nông nâng bệ rì chìa thả. Hãy nụ cho lực tục sân cho. Miễn thằng ngày nào mùi, bà rìa chìa cùng khơi anh mình khan. Hai chút mình khan xâm ảnh, chanh chà lòi riêng một đoàn. Ai sẽ thay bày đá, các đăng tha bà rìa chìa mình sắp rìa tây nâng côn khuôn hỏi. Nụ, ô lực tư ai sẽ nà bà đầy chú mùa thá. Áp hị bà rạc cả, chìa xâm lăng chìa mùi nâng bà rìa chìa. Ai là áp hị bà rạc cả nụ. Quam chất năng niên mình đã thử vừa ở niên mua mong chất mà đông nà lời. Ngày chìa kháng kỳ rồi mốt, xe nà bà đầy ba niên toàn tay một thử vừa chìa phè rì dì hỏi. Tại anh ta thân ạ thân ông chất niên. Mình đã ở miền rồn lột đúng cảm xâm đầy tôi thông bì lơ rụt niên nụ lời. Bê nụ, chìa thân ngay bánh bò rồi mấy khai cả đất. Xe nà bà đầy, trời miền đầm tới chuối, ba liên ạ chìa. Khân ông đầm ná tới chặt chai như điếp chôm ai chia liên nổi chia khân ông tì krong bó xâm át plâu thân ál. Bà tè xâm bánh, bố bè rì chia trông chanh bà tè xân tì krong tới bà đai bà đâm nhưng chia bà bốn thà. Hãy bà ôn xung ngôn bà lăng, ngày ní chia ngay lên mà hào xa rộp. Bà rì chia nâng bà tè xân chôm huynh nổ cổ hào nâng chô mộc bà tè dương môn kỳ.
ដើម្បីកុំឲ្យព្រះអង្គឃើញក្រែងទ្រង់ឈួតដោយសារឃើញរូបនាងលុះផ្ដាំរួចក៏ចេញទៅថ្លែងពីព្រះរាជាពេលដែលព្រះអាទិត្យអស្តង្គតរៀបរលត់ផុតរស្មីព្រះច័ន្ទពេញវងរៀងរះលើអាកាសវេហាពណ៌ពេជ្រធ្វើឲ្យរុក្ខលតាវ័រទាំងឡាយដែលស្រុតស្រពូនដោយកម្ដៅព្រះសូរិយាបានរីកដោយធម្មតាវិញតាមលំអធម្មជាតិវិញ ស្ដេចទ្រង់យាងប្រទះសិនព្រះនគរជាមួយបរិពារជាច្រើនហើយក៏យាងចូលផ្ទះសេនាបតីមុនគេស្រាប់តែបានទតឃើញអ្នកស្រីអ៊ូម៉ាតនតៃសេនាបតីឈរក្បែរបង្អួចទ្រង់ក៏ឆ្លក់ព្រះទ័យដោយកិលេសមិនបានតាំងព្រះទ័យឲ្យនឹងថឹងបានទាំងដាច់ព្រះទ័យលែងធ្វើប្រទះសិនទីក្រុងហើយយាងចូលព្រះរាជវាំង ចូលទៅផ្ទំនៅនីប្រាសាទរវើរវីមកមើលមកមីឃើញតែរូបនាងអូម៉ាតនតៃនោះជាប់ក្នុងព្រះទ័យជានិច្ចជួនកាលសប្បាយហាក់ដូចជាបានឃើញនាងអូម៉ាតនតៃនោះមកធ្វើជាអគ្គមហេសីផ្ទំជាមួយគ្នាសំណេះសំណាលរៀបរាប់អ្វីៗផ្សេងដោយព្រះទ័យពោពេញដោយកាមតណ្ហាជួនកាលទ្រង់ធ្វើព្រះភ័ក្ត្រស្រងោតស្រងាត់ หาโดยเจอสังคมถานังมินประจนเมียอยู่ต่อเตียบองโดยตรงคลีดไปใส่สระได้ตรงสนาหาเปรียบโดยเจียพรมราชิตด้านหาชวาชวัดรกลำอองปกาขนองมหาวนลูกกระเลกเคยปกากู้จิตติกวดจัดหายก็สำรอบสลับบ้าป่วยสำดาวตะรบกาสลับแต่ មានខ្ចប់ជួកំណាចបោកបោកមុខបនសិតរាងកាយហើយអណ្ដែតរសាត់ឆ្ងាយពីផ្កាជាទីប្រាថ្នានោះធ្វើឲ្យភ័ក្រជាតិអស់សង្ឃឹមដូច្នោះសេនាបតីដឹងថាស្ដេចអង្គនេះច្បាស់ជាបានឃើញរូបភរិយាអញហើយបានជាផ្ទុំអត់បាយក្រហាយទឹកបែបនេះដូច្នេះអញគួរថ្វាយនាងដល់ព្រះអង្គទៅចុះ ដើម្បីស្រោចស្រង់ជីវិតទ្រង់ឲ្យរួចពីសេចក្តីស្លាប់តែគួរអញធ្វើឲ្យពិសោធន៍ចិត្តទ្រង់សិនបើនៅចចេះចង់បាននាងទៀតអញនឹងថ្វាយជាកំណត់ក៏ដូច្នេះហើយក៏ណាត់នឹងអ្នកបម្រើម្នាក់ថាអ្នកឯងចូលទៅពួនក្នុងដើមប្រហោងដើមចែកដីព្រឹកឯណោះកុំឲ្យនរណាដឹងឲ្យសោះ បើអញទៅធ្វើពលិកម្មបនស្រន់សួររឿងរ៉ាវពីព្រះរាជាចូលអញឆ្លើយថាព្រះរាជាស្រឡាញ់ប្រពន្ធអ្នកហើយបានជាផ្ទំកាត់ទុកយ៉ាងនេះបុរសនោះទទួលតាមពាក្យបង្គាប់ចៅហ្វាយនាយរួចក៏ចូលទៅក្នុងប្រហោងទ្រង់នោះរួចក៏ចូលទៅក្នុងប្រហោងព្រំឈើនោះខ្លែងខ្លួនធ្វើជាទេវតា ចាំទទួលពលិកម្មរបស់សេនាបតីលុះព្រឹកព្រៀងព្រះសូរិយារះឡើងកាលណាសេនាបតីក៏ទៅកាន់ទីនោះធ្វើពលិកម្មបន់ស្រន់ថាបបិទលោកម្ចាស់ភ្នែកទឹកត្រជាទឹកខ្ញុំមកទីនេះដើម្បីធ្វើពលិកម្មថ្វាយទូលសួរពីរឿងហេតុនៃព្រះរាជារបស់ខ្ញុំដែលទ្រង់មិនព្រមក្រសាលមហោស្រពក្នុងថ្ងៃម្សិលមិញនេះ ជាថ្ងៃមង្គលហើយបែរជាចូលទៅក្នុងបន្ទប់ដ៏មានសិរីហើយផ្ទំរវើរវាយហាក់ដូចជាមានជាប់ជំពាក់នឹងរឿងអ្វីមួយបបិទ្ធទេវតាសូមលោកជួយប្រាប់រឿងនេះដល់ខ្ញុំតើទ្រង់ជាប់ព្រះទ័យនឹងរឿងអ្វីដែរទៅបុរសខ្លែងខ្លួនក្នុងប្រុងនោះក៏ខ្លែងសម្លេងមួយៗក្រឡោក្រឡោថាណែសេនាបតី ណែសេនាបតីព្រះរាជានោះស្រឡាញ់ប្រពន្ធរបស់អ្នកឯងហើយបានជារវើរវាយបើព្រះរាជាមិនបានប្រពន្ធរបស់អ្នកឯងទេច្បាស់ជាស្លាប់ដោយពិតយ៉ាងដូច្នេះបើបានទើបមិនស្លាប់បើដូច្នេះចូលឯងជួយស្ដេចនោះផងចុះសេនាបតីនោះថ្វាយបង្គំលារួចពោលថា ពាក្យដែលលោកពលនោះប្រប្រិញណាស់ហើយខ្ញុំនឹងប្រព្រឹត្តតាមអវ៉ាន់ដើម្បីឲ្យព្រះរាជាខ្ញុំមានព្រះជន្មតទៅរួចទើបចូលទៅគាល់ព្រះរាជារួចទូលពីរឿងដែលខ្លួនទៅបន់ស្រន់ពីដើមដល់ចប់
ថ្វាយព្រះរាជាសម្ដាប់ហើយពោលថាបបិទ្ធព្រះអង្គម្ចាស់ជាម្ចាស់ផែនដីសូមទ្រង់គុំមានព្រះតីចំបែងឲ្យសោះបើពិតជាទ្រង់មានព្រះតីប្រតិព័ទ្ធនឹងភរិយាទូព្រះបង្គំតាមពាក្យទេវតាទូលមកមែននោះសូមទ្រង់នាងសូមទ្រង់ទទួលនាងជាភរិយាទូបង្គំនេះធ្វើជាអគ្គមហេសីតាមព្រះរាជហឫទ័យចុះព្រះរាជា ទ្រង់មានព្រះបន្ទូលសួរថាហើយសម្លាញ់អភិបាលកៈទេវតាយៈទាំងឡាយគេដឹងថាខ្ញុំមានចិត្តស្រឡាញ់ប្រពន្ធអ្នកមែនឬអភិបាលកៈពោលថាបបិទ្ធព្រះសម្មតិទេពិតដូច្នោះមែនព្រះរាជាទ្រង់មានសេចក្តីអៀនខ្មាស់ថាលោកទាំងមូលដឹងថាអញនេះលោបស្រឡាញ់ប្រពន្ធគេមែនលុះទ្រង់ ព្រះតម្រិះដូច្នោះហើយក៏ឋិតនៅក្នុងទស្សពរិយធម៌បន្ទោបងសេចក្តីស្នេហាចុះព្រោះនាងឧមាទន្តេចោលឥតមានអាឡោះអាល័យទៀតឡើយរឿងនេះបានបង្ហាញឲ្យឃើញថាការដែលជឿលើអ្នកដទៃមិនគិតមុខក្រោយលទ្ធផលបានមកគឺអាសាឥតការ